ណែអ្នកយុទ្ធសិលទាំងបីឯងចេះអ្វីខ្លះបានជាឯងមកលាអញនេះខ្ញុំបកកណ្ណាចិត្តប៉ុណ្ណឹងទេលោកតាចាំមើលណាអាយលោកតាខ្ញុំបកកណ្ណាចិត្ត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 ខ្ញុំបកកណ្
ដំរីសោះភ្លុកខៀវហើយអ្នកនាំសារមកជួយនឹងយើងភ្លាមមើល
សូមក្រាបថ្វាយបង្គំព្រមល្អងធលីប្របាទក្រាបទូលយ៉ាងមិនទៅដើម្បីសោះលោកខៀវនោះព្រះករណាថ្លៃពិសេសវាព្រិចនឹងជន់សម្លាប់អ្នកស្រុកយ៉ាងសាហាវទូទៅបង្គំយើងខ្ញុំទាំងអស់គ្នាការពារមិនឈ្នះទីក្រាបទូលលោកជាសង្គ្រាមព្រះករណាថ្លៃពិសេសសូមលោកចាត់រៀបចំក្បួនខ្នាតឲ្យខ្ញុំភ្លាមខ្ញុំត្រូវចេញទៅតាក់ដើម្បីសោះលោកខៀវនោះដោយផ្ទាល់ខ្លួនខ្ញុំដើម្បីសោះលោកខៀវសពភ្លុកខៀវដែលជាទីស្នេហារបស់អញរត់រួចបណ្ដាលឲ្យដំរីពេញអញឈឺចាប់កំសត់តែម្នាក់ឯងមហាខ្លិចព្រះមាថ្លៃសាលោកទេមាសាមហាខ្លិចមាសាមកតាំងយើតាំងពីដំរីពេញយើងមកចេះតែឈឺក្បាលវិលមុខចុកដៃចុកយើងកំភ្លើងចង្កេះធ្វើឲ្យយើងភ្លេចព្រះមនុស្សណោះទៅសោះមហាខ្លិចមាសាខ្លួនអញមិនយ៉ាងម៉េចបានជាពួកនឹងចេះតែមើលមុខអញយ៉ាងចឹងហ៎ហ៎ព្រះអង្គព្រះអង្គព្រះអង្គអញមិនដឹងអញព្រះអង្គថាមែនព្រះអង្គអញដូចតែចេញពីវាំងមកទេហ៎ហ៎ហ៎ដល់ក្រាបទូលដំណើរពេញអញអញស្មានថាអញមិនដឹងអញអូជួយនឹកអញផងមើលបុតដំហាយស្រីអញព្រលាមអីហ៎ហ៎ព្រៃជាបុតព្រះនាមពន្វងកាទូមកព្រះអគ្គមហេសីព្រះនាមចាំមាលីអូនឹកឃើញហើយពន្វងមេដាកំចាំងតាំងពេកបានហើយបានហើយទៅចុះបុតមិនមែនទេកបាន់តាកូនចាំតែទៀតទៅទៅតែអស់ហើយគេអូនចាំព្រះមេម្ចាស់តាណាជាម្ចាស់ស្ដេចជាងនិវត្តចូលព្រះបរមរាជវាំងពេញហើយព្រះមេម្ចាស់អូព្រះអង្គជាមកវិញហើយព្រះមេម្ចាស់មិនឃើញទេគេអត់ពូនឆាយពេកចឹងខ្ញុំចាំតែណាលីណាខ្ញុំម្ចាស់ខ្ញុំម្ចាស់ថ្វាយបង្គំក្រាបចឹងណាបាត់អស់ហើយបងអញជឿអ
ត់ពួតឆ្ងាយទេចាំឲ្យចាប់បានយើងជាមកហើយហើយណាម៉ាក់តែណាអញ្ចឹងណាអូយអត់បបណាណាអត់ខ្ញុំក៏អត់គ្រប់រឿងទៅតាមហេតុសៃរបស់ព្រះអង្គទេមិនងាយអត់លោកបាទបាត់យើងប្រមាមអីបាត់យើងប្រមាមស្អីទៅកាលណាថ្ងៃពិសេសពេញនួងក៏អូអើនឹកឃើញបាត់បិតាបិតាមកវិញហើយពេញនួងពេញនួងបាត់បិតាបិតាត្រឡប់មកវិញហើយមករកបិតាមកបាត់បិតានឹកបាត់ណាអអូចាំមីលីអូនបងនឹកអូនខ្លាំងណាស់ចាំមីលីអូនបងនឹកអូនខ្លាំងណាស់ចាំមេវាហ្មងស្អីមកផ្លឹកណាសាជិះវានេះជាប្រពន្ធរៀបការពេញច្បាប់របស់ទូកអង្គមក្រាបទូអូច្រឡំអស់ហើយមហាថ្លឹងនៅណាតើចាំមីលីខ្ញុំព្រះអង្គចាំមីលីអូនព្រះអង្គអូជួយប្រពន្ធជួយកូនមកពីអស់ហ្នឹងពួកកាប់ហាត់ឲ្យដំរីព្រឹកខៀវវាពេចបងអូដំរីព្រេចព្រះអង្គដំរីព្រះអង្គព្រះអង្គមានត្រីកន្លែងណាទេត្រូវបន្តិចបន្តួចទេបងត្រូវបងចេះស្និទ្ធប៉ាកែកុំអីបងប្រហែលជាមិនបានត្រឡប់មកឃើញរាជនីកំពុះដូចចិត្តបងឡើយអូមិនលោកបងនឹកអូនណាឆាប់សិនព្រះអង្គព្រះអង្គប្រជួនផងចឹងអូអូអូនកុំប្រកាន់បងបងវិញវងអស់ហើយអូនឯណាពេលវងបាត់បងមិនក៏មិនឃើញមកចិត្តបងបានវងកូនមកចិត្តប្រាប់បិតាមកមិនមែនបិតាកូនទេមិនមែនទេយីមិនចិត្តអូចាំមីលីអូនបងវិលមុខខ្លាំងណាស់មិនចេះព្រះអង្គបាត់យើងមិនដាច់ចឹងទេមែនបាត់យើងមិនដាច់ចឹងមែនបាត់យើងមិនឈួនទេបងអូព្រះពរខ្ញុំម្ចាស់សុំទៅមើលបាត់សិនក្រាបទូលនៅភ្លៀងមករៀបចំព្រះកលាបន្ទុំថ្វាយព្រះអង្គភ្លៀងទៅណាខ្ញុំម្ចាស់សូមស្ដេចយាងទៅព្រះតំណាក់ក្រាបទូលនេះមិនមែនតំណាក់យើងទេមិញព្រះពរមិនមែនព្រះតំណាក់ព្រះអង្គទេក្រាបទូលជួយតំណាក់យើងនៅឯណាទៅព្រះអង្គស្ដេចយាងតាមនេះក្រាបទូលអូមែនបងបងព្រះមេដាដាបាត់កើតអីមិនបានជាបនចឹងតាមេដាមកមើលព្រះមេដាព្រះមេដាមេដាកូនយាងមកវិញហើយតាឈប់យំទៅកូនទេទេមិនមែនមេដាកូនទេព្រះមេដាមិនក៏កូននិយាយចឹងមេដាកូនយាងមកវិញហើយមកទៅមើលមេដាកូនព្រះអង្គប្រជួនផងទេកូនអត់ទៅទេមិនមែនបិតាកូនទេកូនខ្លាញ់ណាស់ព្រះមេដាមិនក៏បត់មានបន្ទូនចឹងបត់ជាបិតាបត់ហើយមិនក៏បត់មានបន្ទូនចឹងទេទេមិនមែនបិតាកូនទេព្រះមេដាកុំយើងទៅធ្វើអីមិនមែនបិតាកូនទេព្រះមេដាបត់មេដាឈប់យំទៅណាបត់ណាទៅទៅបាត់ព្រះមេដាកូនខ្លាញ់ណាស់ប៉ុន្តែវងកូនមានម្ដាយម្ដាយនៅជិតកូនហើយឈប់ជុំទៅកូនមានម្ដាយម្ដាយមិនទៅណាឆ្ងាយចោលកូនទេជីចាំមិនចេះបានជាប៉ុន្តែវងបាត់សម្លាញ់អញតែជាខ្លាចបិតាវាម្លេះប្តីអញមានអាការៈផ្លែកខុសជាងពីមុនឆ្ងាយណាស់ពួកលោកនេះមិនហៅហ៊ុនសោះបើដឹងថារបស់នឹងវាឆ្លងមិនក៏មិនលើកទៅហ៎
มันต้องจุดพวกเราทั้งยึดไม่ทำไมจุดเรา